ចង់ត្រឡប់មកស្ថានីយ៍វិញទេលឹបចាស់អន្តប័តមិនមែនបានន័យថានាងធ្វើមិនបានល្អតែវាល្អជ្រុលពេកខ្ញុំតាំងចិត្តកែប្រែប្រធានបទនាងជាដើមទុនយ៉ាងល្អមិនចង់ឲ្យផ្នែកសើសល់ផុសតែដងីខ្ញុំចង់រក្សាទុកខ្ញុំដឹងថាមិនយុត្តិធម៌ចំពោះនាងដែលខំលះបង់ខ្ញុំមិនចង់ជំពាក់នាងបើនាងចង់មកវិញណាខ្ញុំសឹកចិត្តឲ្យឱកាសនេះដោះដូរជាមួយនឹងនាងគិតយ៉ាងម៉េចចាប់អារម្មណ៍ដែរទេចា៎ខ្ញុំព្រមមកវិញបានគ្រប់ពេលតែនិយាយព័ត៌មានមាសមិនទាន់បាននោះទេនិយាយពេលទៀបភ្លឺម៉ោង2ដល់ម៉ោង6ហេតុអីទៅទោះមិនមែនព័ត៌មានមាសខ្ញុំនិយាយព័ត៌មានម៉ោង11យប់ក៏បានហេតុអីក៏ដូរខ្ញុំទៅម៉ោងដែលគ្មានអ្នកមើលនាងក៏តែសួរថាហេតុអីលេងជីងឡើងទិញនេះមកវិញមិនបានតែខ្ញុំធ្វើបាននេះជាឱកាសចុងក្រោយដែលខ្ញុំឲ្យយកក៏យកមិនយកក៏តាមចិត្តចាស់យើងអូខេត្រឡប់ទៅចាំបញ្ជាអរគុណបងម៉ែនធំហើយពិតមែនខ្ញុំធ្លាប់គិតថានាងយកមកសំវរខ្ញុំបងជាអ្នកបង្រៀនខ្ញុំផែនដីនេះមិនឈប់វិលព្រោះតែអ្នកណាម្នាក់លើចង់រើរហើយអ្នកកសែតនឹងមិនតាមព័ត៌មាននេះទៀតឡូណាខ្ញុំមិនได้ខាត់បងឡើយចង់បានអ្វីឆាំនិយាយមកខ្ញុំចង់ដឹងថាម្សិលមិញព័ត៌មាន24ម៉ោងពេលនេះម៉ោង2នាងខ្ញុំស៊ឺស៊ីវៃព័ត៌មានក្នុងថ្ងៃនេះមានសមត្ថកិច្ចប៉ូលីសស៊ើបអង្កេតរឿងក្តីថ្នាំញៀនចាប់បានថ្នាំ IG 100គីឡូអបផងនិយាយព័ត៌មានម៉ោង2ដល់ម៉ោង6ព្រឹកត្រូវអបដែរអូនកុំភ្លេចឲ្យសោះរៀបតារាងជាទូនាទីប្រធានអ្នកនិយាយព័ត៌មាននាងផ្លាស់មកវិញហើយបងក៏មានវិធីដូរនាងទៅនិយាយព័ត៌មានមាសខ្ញុំលះបង់យ៉ាងច្រើនបានត្រឹមប្រកាសព័ត៌មានម៉ោង2វាសមដែរមិនទាន់ភ្លេចរឿងបាក្រមដីទៀតមិនពេញចិត្តចំពោះបងវាអាចជារឿងតូចតាចត្រូវកាត់ចោលក៏មិនគួរឲ្យស្ដាយតែចំពោះខ្ញុំវាមានន័យបងមិនពេញចិត្តមែនសាប់បថុយមើលមកក្តានទៅអូនដឹងទេមានយប់មួយនោះបងគេងមិនលក់ភ្ញាក់ឡើងបើកមើលឯកសារដែលប៉ូយើងចាក់ផ្សាយទាំងយប់ក្នុងនោះនិយាយរឿង FBI ចាំមនុស្សតែងធ្វើការម៉ោង3ម៉ោង4ព្រោះថាពេលនោះមនុស្សគេងលក់ស្រួលហើយប្រហែលបំផុតចាប់បានទាំងអស់គ្មានសល់ម្នាក់ទេជាម៉ោងដែលខ្ញុំនិយាយព័ត៌មានតែជាឱកាសល្អសម្រាប់វាយប្រហារពួកអ្នកធំលក់អស់ហើយគ្មានអ្នកណាគ្រប់គ្រងនាងធ្វើការកូនចៅបុគ្គលិកក៏កំពុងតែងងុយមិនខ្វល់អ្វីច្រើននិយាយមកបែបទៀតគឺឱកាសល្អបែបនេះអូនចង់ចាក់ផ្សាយអីក៏ចាក់ផ្សាយទៅ
ក្នុងរូបនេះជាអ្នកនៅពីក្រោយដែលមើលខុសត្រូវបានក្រោមដីជាបងធំអ្នកលេងឈ្មោះថាថកែបាយសានជប់លៀងនៅភោជនីយដ្ឋានគ្រឿងសមុទ្រនៅស៊ីកុងអាឡូបងម៉ែនចាក់ផ្សាយបាក្រោមដីប្រហែលដងហើយ ឈប់សិនបងម៉ែន3ដងហើយម៉ោង4 5នាទីនឹងចាក់ផ្សាយលើកចុងក្រោយ កាត់ចាស់ទៅ ហ៎ ខ្ញុំប្រាប់ឲ្យកាត់ចាស់ទៅ អូហើយចុះឲ្យបញ្ចាំងអីជំនួសទៅ ចាត់ការខ្លួនឯងទៅ មន្ត្រីរាជការជាន់ខ្ពស់សមាជិកសភាឈ្មោះល្បី ឲ្យផ្នែក IT លុបคลิปក្នុងអ៊ីនធឺណិតចោលឲ្យអស់ក្នុងពេល1នាទីបើខ្ញុំនៅតែឃើញព័ត៌មាននេះទៀតថ្ងៃស្អែកមិនបាច់មកធ្វើការទាំងអស់គ្នា អូន គាត់ថាម៉េច កាត់ចោល មានមនុស្សនិយាយថាបើអនុញ្ញាតឲ្យបើកបារក្រោមដីបន្តទៀតនឹងបានភាគរយពីកម្រៃសង្ស័យបានផលប្រយោជន៍ចំពោះគ្នា លោកចង់ខ្ញុំសុំទោស លុបคลิปចោលហើយតែមានអ្នកដោនคลิปទុកផុសក្នុងសូសលចំនួន like កើនឡើងខ្ពស់មនុស្សនាំគ្នាវិភាគយើងធ្វើបានជោគជ័យ តែដែលយើងធ្វើបែបនេះមានផលប៉ះពាល់ទេ កុំព្រួយបងនឹងស៊ូជាមួយអូនកុំខ្លាចអីយើងដើរទៅជាមួយគ្នាតោះ លោកដឹងដែរទៅនៅសូហាមានបានប្រមាណកន្លែងដែលជារបស់ជើងមួយឆ្នាំគឺបានរាប់រយលានឲ្យពូបាននៅក្រោមដីមកដណ្ដើមជាមិនបានទៅពីមុនកើតរឿងជាមួយនាងបងម៉ែនបានជួយនាងប៉ុណ្ណានាងបែរជាធ្វើបាបគាត់អញ្ចឹងហ៎ សៀវវិញដឹងទេថារឿងរ៉ាវអាក្រក់ប៉ុណ្ណាតាំងពីនាងផ្សាយព័ត៌មានប៉ូលីសក៏នាំគ្នាមកបោសសម្អាតហើយនៅហុងកុងក្រៅពីបារក្រោមដីបារដែលបាក់ស្របច្បាប់ក៏ត្រូវត្រួតពិនិត្យដែរនាងមើលខ្លួនឯងទៅក្នុងអ៊ីនធឺណិតនាំគ្នាជា SNK នៅពេលដែលផ្សាយព័ត៌មានប៉ូលីសចាំបាច់ត្រូវទៅធ្វើការបោសសម្អាតពួកវាចំនួនយើងនឹងបានកម្រៃកើនឡើង 20% ដែលជឿទៅលោកជាមនុស្សបែបណាសម្រាប់ថាជួយពួកយើងឬក៏ជួយស៊ីវីប្រាប់ខ្ញុំមកយើងដឹងចិត្តមែនទេ ឲ្យតែឈ្នះគ្រប់គ្នាអ្នកណាក៏មិនសំខាន់ដែរខ្ញុំមិនខ្វល់សំខាន់គឺឈ្នះកុំខ្លាចអីយើងពីរនាក់ច្បាស់ជាឈ្នះ អូខេជារឿងសម្ងាត់មានរឿងអីកើតឡើងទៅ ដាំឡៃសេវីជួយផ្នែកសរសើរធ្វើព័ត៌មាននេះខ្ញុំឃើញថាមានឱកាសអភិវឌ្ឍទៅពីគ្រោះគេឲ្យខាងស្ថានីយធ្វើបន្តឲ្យគេដូរមកទីនេះនិយាយព័ត៌មានម៉ោង2ដាំឡៃព្រមព្រៀងគ្នាយល់អស់ហើយតែមិនដឹងព្រោះអ្វីគេមិនបានសុំអនុញ្ញាតខ្ញុំក៏ផ្សាយនៅព័ត៌មាននេះដល់ខ្លួនឯង មិនក៏ខ្លាចជាបែបនេះអាសៀវគឺជាមនុស្សកំសាកបំផុតហើយហេតុអីក៏គេហ៊ានធ្វើបែបនេះទៅវិញ សួរលេងចេញលិនទៅ ខ្ញុំចង់សួរបងម៉ែនស្ថានីយ៍ព្រៀងប្រធានបទមកហើយចង់ស៊ើបបន្តឬយកទៅដូរនឹងអ្វីមក ខ្ញុំមិនចាំបាច់ត្រូវតប ហើយបើខ្ញុំចង់ដឹងនោះនាងបំពេញលើលោកចុងឬតកែប៉ៃសានខ្ញុំត្រូវតែដឹងរឿង ខ្ញុំយកព័ត៌មានខ្សឹកខ្សៀទៅដូរព័ត៌មានពិតពីលោកចុងមកចិត្តបានផ្សាយទៅហើយពេលនេះកាត់ហេតុឡើងតាមគោលការណ៍ខ្ញុំប្រាប់រឿងសម្ងាត់មិនបាន មនុស្សអាក្រក់រួមដៃគ្នាបើកបាសក្រោមដីសៀវវៃមានផតតាំងតែបងគិតថាជាព័ត៌មានខ្សឹបខ្សៀវរឿងមិនព្រមលាតត្រដាងប្រាប់ថាព័ត៌មានខ្សឹបខ្សៀវឬក៏ព័ត៌មានមិនមែនថាលើបងទេ ព័ត៌មានខ្ញុំមានភាពសំខាន់លំដាប់ជាតិតម្លៃព័ត៌មានយ៉ាងណាក៏ធំជាង
ខ្ញុំចាំបន្លាយខ្សែស្ទួយត្រីធំតែពេលនេះត្រីកិច្ចបាត់ខ្សែក៏ដាច់គេត្រូវទទួលខុសត្រូវ បងម៉ែនបងលាក់ម្នាក់ឯងអត់ប្រាប់អ្នកណាបន្ទោសគេមិនបាន លៀងជីងលិនលោកចង់ឃើញសេវីស្លាប់ណាស់មែនទេដឹងទេថាគេថតអ្នកណាមកខ្លះអូខេយើងមិនតនិយាយរឿងនេះអ្នកនិយាយព័ត៌មានអាត្មានិយមមិនស្ដាប់បញ្ជាក្រុមមានកំហុសឲ្យនៅតមិនបាន ឯងពីរនាក់កុំសាងបញ្ហាទៀតអីខ្ញុំរងសម្ពាធខ្លាំងណាស់ ម្នាក់គឺលោកចង់ម្នាក់ទៀតអ្នកនិយាយព័ត៌មាន Heavy មិនចេះរើសមិនចេះសម្រាប់ចិត្តទេ ចៃដន្យមែន មែនហើយតើបានការសរសើរពីប៉ូលីសប្រាប់ថាជួយរឿងបាក្រមដីបានច្រើន ខ្ញុំក៏សង្កេតក្នុងអ៊ីនធឺណិតប្រាប់ថានាងមិនធ្វើតាមបញ្ជាផ្សាយព័ត៌មានទាំងយប់ជាទេពធីតាអ្នកកសែតមានគុណធម៌ ពួកគេសរសើរពេកហើយ យ៉ាងណាក៏ដោយសង្ឃឹមថានាងនឹងតាំងចិត្តធ្វើព័ត៌មាននេះឲ្យបានល្អឈប់យកព័ត៌មានមកធ្វើជាឧបករណ៍ទៀត នៅខ្លាំងដូចមុនដដែលចង់ដឹងដល់ហើយថាផ្នែកកសែតទទួលនាងរួចឬអត់ចាងជាយីន យ៉ាងម៉េច បាននៅហើយមិនសบายចិត្តលាចេញទៅរៀបការមិនល្អជាងទេខ្ញុំនិយាយដោយចិត្តស្មោះគ្មានស្រីណាម្នាក់មិនចង់សុខសប្បាយ ខ្ញុំសូមនិយាយពីចិត្តវិញនាងគិតថារៀបការហើយរស់នៅសុខសប្បាយទេដូចនាងនឹងចោចនឹងទេនៃរបស់ខ្ញុំគឺសង្គមនេះធ្វើឲ្យយើងខ្លាចជាមនុស្សបែបណាពួកយើងចេញចូលសមរភូមិរាល់ថ្ងៃធំក្លិនគ្រាប់បែកធំក្លិនឆ្អាបឈាមឲ្យសុខសប្បាយយ៉ាងម៉េចទៅ ផែនដីនេះចម្លែកណាស់អ្នកដែលចង់រស់នៅយ៉ាងសុខសប្បាយបែរជាបង្ខំឲ្យធ្វើការអ្នកដែលចង់ធ្វើការបង្ខំឲ្យរស់នៅយ៉ាងសុខសប្បាយជួនកាលពួកយើងសម្រេចចិត្តខ្លួនឯងមិនបានទេពាក់ព័ន្ធនឹងការបោសសម្អាតបារក្រោមដីខាងអាជ្ញាធរមានផែនការបែបណាដែរ ជាដំបូងពួកយើងនឹងថែមកម្លាំងត្រួតពិនិត្យសហការជាមួយប៉ូលីសនិងក្រុមពលរដ្ឋអគ្គិភ័យរួមគ្នាធ្វើការអ្នកណាក៏ហៅគេថាទេពធីតាគុណធម៌អ្នកធំសូមឲ្យគេសម្ភាសមុខមាត់ល្អយ៉ាងនេះមិនអាចប៉ះពាល់បានទេថែមទាំងត្រូវសរសើរទៀតដូច្នេះហើយខ្ញុំគិតថាតើគួរតែដល់ពេលឲ្យគេអានព័ត៌មាននេះហើយនៅមិនមែនចង់សួរទេតែត្រូវតែសួរព្រោះថាដឹងចម្លើយស្រាប់ហើយអ្នកធំឯកភាពទាំងអស់ទោះជំទាស់ក៏អត់ប្រយោជន៍ដែរ ហើយមកសួរខ្ញុំធ្វើអីរៀបចំតារាងទៅ គ្រាន់តែចង់ឃើញមុខនាងពេលនេះ ទម្រាំតែបានញ៉ាំបាយ មិនក៏ទិញបាយមកច្រើនម្ល៉េះ មិនដឹងថាត្រូវហៅអាសៀវឬអត់ទើបទិញមកសកួរអរគុណ អ្នកណាអ្នកក្រៅអ្នកណាគ្នាឯងមិនដឹងទេអី អេប្រៃអានណាយកទៅចោលទៅ ស្ដាយណាស់ទុកឲ្យខ្ញុំញ៉ាំ វ៉ាកុំភ្លេចញ៉ាំឲ្យអស់ណាកុំប្រាតែអារម្មណ៍ចង់ជោគឈ្នះញ៉ាំរបស់គេប្រយ័ត្នហើមពោះទៅ មួយរយៈនេះខ្ញុំញ៉ាំច្រើនធ្វើការផងញ៉ាំច្រើនប៉ុណ្ណាក៏រលាយ មិនខ្លាចដកក្បាលពោះទេហ៎ កើតទេញ៉ា ឬនាងទម្ងន់មិត្តខ្ញុំទៅតែទម្ងន់មួយថ្ងៃញ៉ាំបាយឡើង4ពេលឯណោះពិសេសទៀតផង ខ្ញុំស្ដាយរបស់មនុស្សពូកែញ៉ាំច្រើនបន្តិចក៏មិនចម្លែកដែរ នៅឯណាទៅទិញបៀមកចុងយូរហើយផ្សារទំនើបទៅធ្វើអីនៅផ្សារទំនើបហ៎ទៅរកនៅហាងកាដូទៅឆាប់ទៅ បៀបាត់អស់មួយគ្រាប់ផ្ដេសផ្ដាស់មែន ថ្ងៃនេះមិនលេងក៏បានធុញថាប់មិនចង់លេងខ្ញុំលេងក៏បានមិនលេងក៏បានចង់មកជជែកកំដៅបងប្រសានណាអេលឺអាវីប្រាប់ថាមួយរយៈនេះឯងដេញអ្នកនិយាយស្រីចេញអស់ច្រើនណាស់បងប្រហែលមិនដឹងស្រីសម័យនេះមានកំណត់ជារបស់ខ្លួនឯងបងរៀនឲ្យមិនស្ដាប់តើទុកបានប្រយោជន៍អី និយាយបែបនេះក៏មិនត្រូវពេលនេះមកព័ត៌មានមានអ្នកនិយាយតែ2នាក់ប្រាប់តាមត្រង់ថាខ្វះរសជាតិស៊ូប៉ោផ្សេងមិនបាន អ្នកនិយាយប្រុស2នាក់អី មែនហើយ
គឺមានបញ្ហាផ្នែកបុគ្គលិកតាមពិតអាម៉ែនទាញយកអាសៀវមកវិញហើយកំពុងធ្វើឲ្យប្រក្រតីឡើងវិញ រឿងសំខាន់ណាស់មិនប្រាប់ខ្ញុំ គប់ជួនខ្ញុំរវល់នឹងរឿងដែលម៉ែនចង់កែប្រែស្ថានីយ៍ដូច្នេះខ្ញុំគិតតែពីប្រជុំដូច្នេះគ្មានពេលរៀបចំបុគ្គលិក ការប្រើស្ថានីយ៍ហេតុអីក៏ខ្ញុំមិនដឹង ម៉ែនមិនទាន់ប្រាប់លោកស្រីហ្វាងទេ អញ្ចឹងនិយាយតាមត្រង់ចុះពេលនេះស្ថានីយ៍យើងមានពីរបញ្ហាធំទី1អ្នកនិយាយខ្លាំងជាតារាពេលបាននិយាយក៏ភ្លេចខ្លួនហើយដូរប៉ុស្តិ៍ទី2គឺពាណិជ្ជកម្មប៉ុស្តិ៍យើងត្រូវប៉ុស្តិ៍ផ្សេងដណ្ដើមការកែប្រែខ្ញុំចង់ប្រើថ្នាំខ្លាំងទៅលើពីររឿងនេះហើយថ្នាំដែលឯងឲ្យមកគឺផ្ដោតខ្លឹមសារធ្វើខ្លឹមសារឲ្យល្អអាចទាញអ្នកនិយាយដែលមើលឃើញតម្លៃព័ត៌មានទុកបានកម្មវិធីល្អ rating ខ្ពស់អាចទាញពាណិជ្ជកម្មមកវិញបានដូចគ្នានឹងថតកុនមានអត្ថបទល្អមានអីត្រឹងវត្តតារាសម្ដែងពួកគេនឹងលើកតបមកព្រោះពួកគេដឹងថា rating នឹងតម្លៃច្បាស់ជាល្អបើមានថ្នាំហើយតើត្រូវលេបយ៉ាងម៉េចខ្ញុំចង់ថែមពេលកន្លះម៉ោងរបស់ព័ត៌មានមាសមិនមែនត្រឹមរាយការណ៍តែចង់វិភាគផងវិភាគប្រធានបទមួយយប់អញ្ចឹងអ្នកជំនាញភ្ញៀវមកចូលរួមធ្វើឲ្យទិន្នន័យច្បាស់ល្អជាងផ្ចង់លើអ្នកនិយាយពេលនេះអត្ថបទភាពជា Superstar ដល់ពេលនោះពួកគេនឹងទៅប៉ុស្តិ៍ផ្សេងគ្មានខ្លឹមសារជួយក៏គ្មានប្រយោជន៍ផានការអីយើងនឹងយកទៅគិតហើយការប្រែក៏ជារឿងល្អតែការងារគោលត្រូវនៅដដែលបើមានអ្នកធ្វើឲ្យហាត់ការដូចមិនកែប្រែហើយទៅមិនរួចនោះខ្ញុំមិនឲ្យគេសំបំណងនោះទេ ប្រកបណាស់មានអ្នកស្រីហ្វាងចាំមើលទៅហើយមាននរណាហ៊ានធ្វើដូច្នេះទៅវិនហ៊ុយស៊ីនវិនហ៊ុយស៊ីនទៀតហើយអេអ្នកកំឡោះពេលនេះម៉ោងប្រហែល ម៉ោង 10 ជាង ធ្វើអ្នកកសែតមកទៀងពេលក៏ទុកថាយឺតហើយត្រូវមកពីព្រឹកត្រៀមខ្លួនឲ្យហើយមកយឺតហើយនៅធ្វើហីទៀតទេបានន័យថាម៉េច ជុំមិញខ្ញុំធ្វើទីតែអាចារ្យខ្ញុំមិនដឹងទេ ឈប់សិនហើយខ្ញុំថាម៉េច អាចារ្យ មិនចេះប្រើពាក្យថាអ្នកស្រីទេស្តង់ដារធ្វើព័ត៌មានទាញធ្លាក់ជ្រោះទៅហើយអញ្ចឹងតាទៅ SNK យូរទៅកាន់តែធ្លាក់ចុះ ខ្ញុំគ្មានចេតនាទេអ្នកស្រី យើងធ្វើព័ត៌មានហាមប្រើពាក្យថាគ្មានចេតនាយើងប្រកាន់ឯងឈ្មោះអីនៅផ្នែកណា ខ្ញុំឈ្មោះយូយិនហ្វីចង់ប្តឹងខ្ញុំក៏អញ្ជើញ យ៉ាប់មែនតែន ភីអឹមផ្ទះឯងនេះលកាដើរខុសទេទើបមកយឺតរាល់ថ្ងៃ មិនមែនទេហេហ្វីចៃដន្យនៅបានជួបអំស្រីគឺគាត់បានចង់ខ្ញុំទើបបានជាខ្ញុំមកយឺត អូសម្លាញ់ខានជួបគ្នាយូរហើយ នឹកដល់ហើយស៊ីហ្វី យ៉ាងម៉េចសុទ្ធតែគ្នាឯងនឹង ជាតិចិត្តរលត់បីសាច់ឡើងធ្វើធំគ្មាននរណាបានការម្នាក់ទេ អញ្ចឹងហើយទើបបងហៅអូនមកវិញពួកយើងចាំខ្ញុំណែនាំឲ្យស្គាល់ម្នាក់នេះជាសសរគ្រឹះរបស់ KSN ពីអតីតគឺចែហួរសុំសម្លេងផ្ទះដៃបន្តិចមក សួស្តី គឺគេមកជួយយើងនៅក្នុងម៉ោងព័ត៌មានមាស ចាហួរ ម៉ែននាងតូនអ្នកស្រីហ្វាងឲ្យខ្ញុំមកជួយមើលនាង ដល់នេះសាច់អី លបងរយលោកយានផុសមានតែសរសើរថាចំនួនឡាច់ច្រើនណាស់ អ្នកនិយាយព័ត៌មានស្រី SNK ពេញនិយមមានតែអ្នកវោតពេលនេះបន្ទុកកើនឡើងច្រើនណាស់ពិតជារភើបជាងចាក់សេះទៀត អេគ្នាឯងត្រូវតែជួយគ្នាខ្ញុំវោតលោកយាន នេះខមមិនខ្ញុំទេ ខ្ញុំវោតជំនួសឯង ប្រធានាធិបតីអាមេរិក George W. Bush ទាមទារឲ្យសាដាមហ៊ូសេនលាក្នុងពេល24ម៉ោងហើយចេញពីទឹកដីអ៊ីរ៉ាក់ពុំនោះទេនឹងបើកសង្គ្រាមកាន់តែខិតចូលគៀកហើយច្រើនប្រទេសនាំគ្នាភៀសខ្លួនហើយតែក៏នៅមានក្បួនឡានបើកបញ្ច្រាស់មកវិញចូលកាន់ទឹកដីអ៊ីរ៉ាក់ពួកគេជាទាហាននិងអ្នកកាសែតសង្គ្រាមគួរឲ្យខ្លាចជីវិតមិនទៀងទាត់នៅមានអ្នកខ្លះសុកចិត្តពលីតស៊ូដើម្បីសទ្ធានៅក្នុងចិនមិនខុសពីក្រុមការងារយើងនិងប្រចាំការនៅគុយវ៉ែតដល់វិនាទីចុងក្រោយ
រាយការណ៍ព័ត៌មានសង្គ្រាមក្រោយគេបង្អស់ជូនទស្សនិកជននាងខ្ញុំអ្នកកាសែត SNK ប្រចាំការនៅគុយវ៉ាតចៅមានហួររាយការណ៍ ប្រសើរមែនទែនទីបំផុតក៏អញ្ជើញចៅហួរមកបាននេះគេជាអ្នកគ្រូរបស់ម៉ែនផងណាពួកយើងត្រូវរៀនសូត្រការងារពីចៅហួរ អាយ៉ាសរសើរពេកហើយខ្ញុំក៏ចង់ធ្វើការជាមួយប្អូនអាចធ្វើឲ្យខ្លួនឯងក្មេងជាមួយដែរត្រូវទេ ណ៎ហើយចុះយើងមករើសពីប្រធានបទទៅណា ដោយសារចែហួរមកវិញទៅខ្ញុំរៀបតារាងព័ត៌មានមាសថ្មីទាំងអស់ពេលនេះទិន្នន័យនៅក្នុងដៃគ្រប់គ្នាហើយមានទិន្នន័យច្រើនណាស់ត្រូវជួយគ្នាជំរុះ ម៉ែនខ្ញុំគំនិតបុរាណស៊ាំនឹងការប្រើប៊ិចក្រដាសសុំក្រដាសរបាយការណ៍អេស្រីណាអូយសំទោសជួនជាខ្ញុំគិតថានាងជាក្មេងស្រីរត់ទិញអាហារប្រឹងសំទោសផងណា ខ្ញុំចាត់ការជូន អរគុណហើយបន្តចុះ យើងនឹងចាប់ផ្ដើមពីព័ត៌មានហុងកុងហើយតាមដល់ការដេញថ្លៃដីធ្លីចាំសម្រាប់ មិនបានប្រធានបទជាអ្នកសម្រាប់ចំណាប់អារម្មណ៍ប៉ុស្តិ៍ដីធ្លីមានអ្វីគួរឲ្យរាយការណ៍ហេតុអីព័ត៌មានសម័យនេះមិនគួរឲ្យចង់មើលព្រោះគ្មានចក្ខុវិស័យសកលអ៊ីស្រាអែលប៉ាឡេស្ទីនអ៊ីរ៉ង់ខ្ញុំស្នើព័ត៌មានក្រៅប្រទេសសិន ចែហួរសង្ស័យមិនដឹងថាពេលនេះទស្សនិកជនដូរស្ទាយហើយសង្គមផ្ដោតភាពសំខាន់ដល់តម្លៃដីធ្លីនិងអចលនទ្រព្យខ្លាំងបំផុត ចែហួរ អរគុណពួកគេចង់បានអ្វីយើងត្រូវផ្ដល់ឲ្យមិនមែនស្រីលក់ខ្លួនទេពួកយើងគឺជាអ្នកកាសែតមានតួនាទីអូសនាំនិងបង្រៀនទស្សនិកជនបើក្រសែភ្នែកពួកគេណែយកទៅ អាហួរគេជំនាញធ្វើកម្មវិធីបើមិនឲ្យជឿគេឲ្យជឿនរណា ម៉ែននាងត្រូវយកចិត្តទុកដាក់ការងារឲ្យបានច្រើនកុំឲ្យខុសចំពោះតំណែងនាងកុំគិតថាខ្លួនឯងនៅយូរហើយអង្គុយខ្ពស់ហើយមិនចង់អភិវឌ្ឍតើយល់ទេមកផឹកកាហ្វេទៅ នាងខ្ញុំចៅមានហួរនាងខ្ញុំចៅមានហួរហួរ អូទឹកមាត់ពេញមុខហើយនេះ អញ្ចឹងមកយូរហើយគាត់គិតថាបើ concert ខ្លួនឯង ចែហួរត្រៀមហើយចាប់ផ្ដើមซ้อมទៅ អូខេមកពង្រីកអក្សរឲ្យធំបន្តិចបានទេខ្ញុំមើលមិនឃើញមើលមិនសូវច្បាស់រដ្ឋមន្ត្រីហិរញ្ញវត្ថុប្រកាសថាវិការចុងក្រោយក្នុងអាណត្តិគេនិយាយយ៉ាងច្បាស់ថាសេដ្ឋកិច្ចហុងកុងធ្លាក់ចុះយ៉ាងខ្លាំងត្រូវបន្ថែមកម្លាំងពលកម្មដើម្បីឲ្យសេដ្ឋកិច្ចប្រសើរឡើងមាននយោបាយផ្សេងមកស្នើអេដែលជាន់នេះជាស្អីដែរពីមុនប្រើដៃចុចស្រួលជាង ចែហួរប្រើជើងជន់វាធ្វើឲ្យញាប់ឡើងជន់ម្ដងបន្តិចសាក់ស្ទាបស្ទង់ចង្វាក់មើលទៅ ជាន់ហើយវាលឿនឡើងហ៎ ថាម៉េចសមម្ដងទៀតមែនទេអូខេ ចែហួរមិនអីទេឧបករណ៍ថ្មីចែអាចមិនទាន់សមសម្រាប់ខ្លួនសិនទៅយប់នេះខ្ញុំនឹងនៅជួយចែ ជុំអញគាត់ខំបងម៉ែននៅថ្នាក់នេះកំថាណាជប់នេះគាត់ បងរៀនមនុស្សចាស់បន្តិចទៅព័ត៌មានសម័យនេះលឿនណាស់ចាំដឹងថាគាត់តាមតាន់ទេ សូមស្វាគមន៍មកកាន់ព័ត៌មានមាសខានជួបគ្នាយូរហើយនាងខ្ញុំចៅមានហួរ ខ្ញុំលៀងជីងលិន ទស្សនាព័ត៌មានក្រៅប្រទេសតែម្ដងទៅ អាហួរខ្ញីកាន់តែចាស់កាន់តែហិល មិនមកមើលពេលសំបានកាំងបេះដូងមិនខាន ពេលនេះអូខេទៅបានហើយខ្ញុំនៅទីនេះអ្នកណាហ៊ានធ្វើប្រដេះផ្ដាស់ អាគេធនមិនមានសញ្ញាឡាយផ្ទាល់ផ្ទាល់ ណែទើបប្រាប់បោក3នាទីនេះយកមែនទែន ប្រៃអានឆ្លងកាត់ទៅសម្ភារល្មមដល់កន្លែងកាត់ហេតុមុនគេបើមិនចង់រាយការណ៍ទេក៏តាមចិត្ត ចុចអាហួរទាន់ហេតុការណ៍ផ្សាយបន្តផ្ទាល់អាគារធនមិន
ទាំងអស់គ្នាយើងបានទទួលព័ត៌មានថ្មីបង្អស់ទ្វារដែកនៅអគារធុនមិនកើតមានបញ្ហាទៅមើលកន្លែងកើតហេតុទាំងអស់គ្នា ពេលនេះខ្ញុំនៅខាងក្រៅអគារឧស្សាហកម្មធុនមិនក្នុងរូបភាពឃើញថាមានទ្វារដែករលំសង្កត់កម្មករប្រុសម្នាក់ពេលនេះក្រុមសង្គ្រោះមិនទាន់មកដល់ទេសន្តិសុខបានប្រាប់ឲ្យដឹងថា5នាទីមុនកម្មករប្រុសម្នាក់នេះបានរុញរទេះកាត់ច្រកខណៈពេលនោះទ្វារដែកក៏រលំធ្លាក់មកភ្លាមៗតែម្ដង អូខេអរគុណអ្នកយកព័ត៌មានឈិនយីសៀងវគ្គក្រោយត្រឡប់មកតាមដានព័ត៌មានពាក់ព័ន្ធនឹងទ្វារដែកបន្តទៀតម្នាក់នោះមកណែនតែងតាក់តងក្រុមហ៊ុនដែលមើលខុសត្រូវអាគារក្រុមហ៊ុនដែលមើលខុសត្រូវទ្វារដែកហើយតាក់តងសាច់ញាតិអ្នករបួសខ្ញុំចង់សម្ភាសតាមទូរស័ព្ទមុននឹងកម្មវិធីចំ អូខេ ម៉ែនទៅរកចំនួនប្រាក់សំណងក្រុមហ៊ុនធានានិងការសម្រេចរបស់ករណីចាស់ចាស់មើលហើយនឹងសំណងក្នុងការព្យាបាល Michael រកក្នុងឃ្លាំងទិន្នន័យរបស់វិស្វករក្នុងនោះមានទម្ងន់ទ្វារដែកអាចចាប់បានប្រមាណក្នុងពេលប្រមាណ អូខេ អូនចញស្ងប់អារម្មណ៍ត្រូវជឿជាក់ថាជាទ្វារដែកតែមួយឬអន់បើទិន្នន័យមិនត្រូវគ្នាស្មើនឹងអូខ្ញុំឲ្យខុស នៅថ្មឹងធ្វើអីធ្វើតាមជាហួរប្រាប់ទៅបើផ្លូវរាយការណ៍មិនខុសក៏ធ្វើតាមខ្ញុំជាមនុស្សចេះបាញ់ចែក បកស្រាយធ្វើអីខ្ញុំមិនបានថាអីអានេះទេ សៀវីសួស្ដីប្រកាយមែនទេពធីតាគុណធម៌ អរគុណ សុំសេលវីបន្តិចបានទេ បាន សេវីស៊ូណា អរគុណបាយបាយ យើងរំលឹកនាងនៅក្រៅក៏មិនជាផ្ដេសផ្ដាស់មិនចឹងទេមិនត្រឹមតែទឹកថ្នាំខំទេ ឈប់ភ្លាមកំរន ចង់មកវិញទេស្រីច្រៃ ខ្ញុំធ្វើការដែលជួមមកខ្ញុំមិនខ្លាចគ្រោះថ្នាក់ទេខ្ញុំមិនខ្លាចពួកឯងទេ អរគុណហើយចាំនៅកន្លែងហ្នឹងហើយ មុតស្រីខ្ញុំ អរគុណ កាត់អីអត់មិនកាត់អីល្អហើយ ខ្ញុំបានធ្វើអីខុសឬអត់ មិនខុសទីតែត្រូវមានការលះបង់អូនប្រឆាំងបញ្ជាស្មើនឹងបំពេញលើក្រុមហ៊ុនជាមួយបងម៉ានអ្នកដែលខាតផលប្រយោជន៍ក៏មិនចូលចិត្តអូនរឿងនេះច្បាស់ជាមានផ្ទៃក្នុងបងគិតថាពេលនេះក្រៅពីទៅធ្វើការអូននៅស្ងៀមល្អជាង ពីមុនបងម៉ែនទុកខ្ញុំជាអាយ៉ងខ្ញុំមិនមែនជាខ្លួនឯងខ្ញុំទើបតែដឹងថាការធ្វើព័ត៌មានគុណធម៌មានភាពជោគជ័យខ្ពស់ទស្សនិកជននឹងក្រៅមកឈៀខ្ញុំផ្ញើក្តីសង្ឃឹមលើខ្ញុំឲ្យខ្ញុំជួយបកអាក្រាតរឿងអយុត្តិធម៌ខ្ញុំមិនមែនធ្វើអណ្ដាតក្នុងស្នង អូនគួរគិតឲ្យច្បាស់ថាគួរធ្វើឬអត់កុំលឺគេសរសើរថាទេពធីតាគុណធម៌ឲ្យក៏រំភើបរឿងនេះយើងវាយតម្លៃទាបពេកហើយ ខ្ញុំមិនបានត្រូវគេសរសើរដល់រំភើបបងដឹងទេថាពេលត្រូវគេជះថ្នាំខ្ញុំធ្វើយ៉ាងម៉េចខ្ញុំពីមុនច្បាស់ជាខ្លាចហើយអង្គុយយំតែមិញនេះខ្ញុំអត់ទេខ្ញុំរត់ដេញតាមពួកវាថាខ្ញុំមិនខ្លាចទេបើមិញនេះបងនៅជាមួយខ្ញុំឃើញខ្ញុំក្លាហានបងនឹងមិនសុំឲ្យខ្ញុំដកខ្លួនទេខ្ញុំតាំងចិត្តទិញក្បាត់កជូនបង បងគ្រាន់តែបារម្ភពីអូន សូមទោសផងតកែខ្ញុំសូមមើលកាមេរ៉ាយប់មិញបន្តិចបានទេ ហើយសំទោសខ្ញុំរវល់ ខ្ញុំសូមមើលកាមេរ៉ាខាងក្រៅបន្តិចបានទេខ្ញុំចង់មើលកាមេរ៉ានៅខាងក្រៅបន្តិចបានទេ ចាប់បាន ណែរកឃើញហើយ ខ្ញុំជាអ្នកកាសែនខ្ញុំធ្វើដើម្បីគុណធម៌ឯងចង់បិទមាត់ខ្ញុំកាន់តែនិយាយ
នាងនិយាយប្រយោគនេះចេញទៅហើយមានមនុស្សយកទៅផុស ដឹងថាមានគ្រោះថ្នាក់ មានតែរឿងចៃបាញ់ជាផាន់កាអី សូមបីបងក៏គិតបែបនេះ បើជាល្បិចខ្ញុំនឹងមើលនាងមួយបែបទៀតទីបំផុតក៏ដឹងច្បាប់ទម្លាប់ដឹងថាត្រូវរុញខ្លួនឯងបែបម៉េចតែបើជារឿងចៃដន្យក៏អបអរដូចគ្នាដែរលើក្រោយប្រហែលមិនសំណាងល្អបែបនេះទេ មនុស្សខមមិនច្រើនណាស់មានអ្នកនិយាយថាទេពធីតាហ៊ាននិយាយហ៊ានធ្វើមិនខ្លាចឥទ្ធិពលសុំសរសើរហុងកុងត្រូវការអ្នកកសែតដូចអ្នកនាងណាមានអ្នកប្រាប់ថាដំបងមិនមើលព័ត៌មានតែពេលនេះអ្នកបើកទូរទស្សន៍ដើម្បីអ្នកមិនថាហេតុការវាយ៉ាងម៉េចខ្ញុំឈ្នះទាំងអស់ អ្នកដែលលេងចេញលិនជួលខមមិនបានល្អមែន សុំទោសផងគ្រប់ខមមិនក្នុងនេះខ្ញុំប្រើសមត្ថភាពយកមកឲ្យខ្លួនឯងទេ ធ្វើបានល្អហើយនាងមានមុខមាត់ក្រុមហ៊ុនក៏មានផលល្អសួរបន្តទៀត បងម៉ែនបើអស់ការហើយខ្ញុំទៅធ្វើការវិញហើយអ្នកគ្រប់ត្រូលខមមិនរកច្រើនណាស់ខ្ញុំត្រូវទៅត អរគុណហើយដែលជួយព្យាបាលរោគគេងមិនលងធ្វើឲ្យខ្ញុំឈប់ឃើញនឹងលឿងរូបលងសម្លេងលងអរគុណដែលទៅធ្វើការជាមួយខ្ញុំទៅលួចថតជាមួយគ្នាត្រូវគេដេញកាប់ជាមួយគ្នាអរគុណដែលចំណាយកម្លាំងរកឃ្លីបនឹងមកឲ្យខ្ញុំឲ្យមនុស្សមួយផែនដីបានលឺសម្លេងខ្ញុំទីនេះជាកន្លែងដែលយើងស្គាល់គ្នាលើកដំបូងយប់នេះខ្ញុំចាស់ដឹងពីទំនាក់ទំនងពួកយើងជួយធ្វើដៃគូខ្ញុំណា ដៃគូ មើលលោកចាស់ទទួលភ្ញៀវទូទាំងហុងកុងកៅលូនសៀនជារាល់ថ្ងៃស្វែងរកទិន្នន័យផ្សេងៗគ្នាគ្រប់កន្លែងហើយម្យ៉ាងទៀតលោកមានគ្នាជាសហ្វ័រឡានវាជាប្រភពបណ្ដាញទិន្នន័យដ៏សំខាន់របស់អ្នកធ្វើព័ត៌មានស្លេខ្ញុំត្រូវការទិន្នន័យច្រើនណាស់ដើម្បីអង្គុយកៅអីនេះឲ្យគង់វង្សលោកព្រមជួយខ្ញុំទេអេលោកញញឹមថ្នាក់នេះបានន័យថាអូខេហើយ ព្រមក៏បានបើជាអ្នកផ្សេងខ្ញុំមិនខ្វល់ទេ អរគុណយើងស្គាល់គ្នាយូរហើយមិនទាន់ស្គាល់ឈ្មោះពិតលោកទេ ឈ្មោះពិតស្លេះនឹងហើយនេះហើយគឺឈ្មោះពិតសុំទុកជារឿងសម្ងាត់ខ្លះ តាមចិត្តចាស់ស្លេអរគុណច្រើនហើយ ប្រយ័ត្នត្រីផ្អើល អូខេ ចែហួរ ចែហួរ ចែហួរញ៉ាំបាយជាមួយគ្នាទៅប្រែអាន ចែហួរ ចែហួរកៅអីនេះបងម៉ែនជាអ្នកអង្គុយទេ ចែហួរចង់ចូលក្រុមយើងមែនទេជាកិត្តិយសណាស់តបត្រកូលវិន ឈ្មោះស្រែមែនទេពួកយើងមិនបានតាំងខ្លួនឯងទេតែហេហ្វីតែងហៅពួកយើងបែបនេះ ពួកនាងសំណាងល្អតែមិនដឹងខ្លួនសម័យខ្ញុំធ្វើព័ត៌មានកុំថាតែអ៊ីនធឺណិតទូរស័ព្ទក៏មិនមានប្រើគ្រប់គ្នាដែរពេលទៅដល់កន្លែងកើតហេតុត្រូវចាប់ស៊ូ ចង់និយាយប្រវត្តិសាស្ត្រមែនទេចែ ខ្ញុំគ្រាន់តែចង់ប្រាប់ថាបច្ចេកវិទ្យាទាន់សម័យតែហេតុអីគុណភាពថយក្រោយធ្លាក់ជ្រួម៉ែននាងធ្វើបករងបែបម៉េច ចែហួរប្រហែលរវល់តែចិញ្ចឹមកូនមិនដែលដឹងថាសង្គមព័ត៌មានផ្លាស់ប្ដូរហើយអ្នកទស្សនាសម័យមុនមានពេលមានភាពអត់ធ្មត់មើលយើងមានប្រៀបជាងតែសម័យនេះធ្វើអ្វីត្រូវតែលឿន
បើយើងយឺតជាង social media ត្រូវអ្នកផ្សេងកាត់មុខធ្វើល្អប៉ុណ្ណាក៏គ្មានប្រយោជន៍ តែក៏មិនមែនហេតុផលថយក្រោយធ្លាក់ជ្រួងហេតុអីក៏មិនបើក social media មើលថាចំនួន view ច្រើនជាងក្មេងចំនួនក្រោយទេថាមិនត្រូវចែកអាចល្បីបានណា ខេធីកុំខ្វះការគួរសម ចេះគោរពចាស់ទុំក៏ល្អហើយខ្ញុំជាសសរគ្រឹះរបស់ SNK ខ្ញុំត្រូវការបន្ទប់ធ្វើការបន្ទប់នេះល្អទីធ្លាប់នៅឡើងសមហើយ ខ្ពស់ទាបដែលខ្ញុំបែងចែកជាទម្លាប់ក្រុមហ៊ុនប្រកពេលខាងលើចុះមកបករងប្រធានអ្នកនិយាយព័ត៌មានខ្ញុំដឹងថាចាហួរជាសសរគ្រឹះតែតំណែងត្រឹមតែជាប្រធានក្រុមសម្ភារបើប៉ុណ្ណឹងក៏មានបន្ទប់ធ្វើការទីនេះប្រហែលត្រូវជ្រៀកជា100បន្ទប់ហើយតែប្រាប់តាមត្រង់ចាស់ចាហួរខ្ញុំសប្បាយចិត្តណាស់ដែលបានកូនចៅដូចចៅមកជួយម៉ែនផ្លាស់ប្ដូរហើយសម្ដីអាក្រក់ថែមទាំងចេះឌៀមដាមខ្ញុំក៏សប្បាយចិត្តដែលបានត្រឡប់មករួមការងារជាមួយនាងរឿងបន្ទប់ធ្វើការនាងកុំរវល់ខ្ញុំនឹងនិយាយជាមួយហេហ្វីញ៉ាំតាមសម្រួលចោះ ប្អូនស្រីផែនការកែប្រែរបស់ឯងអាហួរជាមួយអាហ្វីមានសំណើ ថែមមួយយប់កន្លះម៉ោងសម្ភាសតាមមែនទេម៉ាហែននាងក៏ប្រាប់ថាព័ត៌មានប្រជែងល្បឿនគ្នាមើលតាមចង្វាក់នៅពេលនេះចុះស្ថានីយយឺតជាងផ្នែកសសរច្រើនហើយនាងនៅចង់ប្រើពេលឡើងកន្លះម៉ោងអត់ប្រយោជន៍នាងចង់ឲ្យអ្នកមើលដូរប៉ុស្តិ៍ឬយ៉ាងម៉េច បានធ្វើព័ត៌មានសំដែរវាគួរឲ្យធុញណាស់ខ្ញុំគ្រាន់តែចង់ធ្វើខ្លឹមសារឲ្យផ្នែកពីប៉ុស្តិ៍ផ្សេងត្រូវមានវិជ្ជមាននិងអវិជ្ជមានជាផ្នែកគំនិតអ្នកជំនាញ គំនិតអ្នកជំនាញគឺការគេងលក់ស្ដាប់មិនយល់ធ្វើឲ្យធុញណាស់ពិតមែនតែ rating យើងធ្លាក់ចុះបន្តិចតែបើយើងកណនាតាម CPRP កម្រិត rating យើងពាណិជ្ជកម្មរបស់យើងទុកថាបានច្រើនណាស់ហើយចំនួនពាណិជ្ជកម្មក៏មិនអាក្រក់មើលអ្នកទស្សនារាប់សិបឆ្នាំសុកក៏ដូរប្រយ័ត្នទស្សនិកជនចាស់បាត់អស់ ខ្ញុំគិតមិនពូកែដូចហេហ្វីខ្ញុំបារម្ភអ្នកនិយាយព័ត៌មានប៉ុស្តិ៍យើងបង្កើតអ្នកនិយាយលំដាប់ Superstar មកយូរហើយដូចខ្ញុំម៉ែនចចរលកក្រោយមកខ្លាំងជាងយើងគិតថាការកែប្រែរបស់ម៉ែនអត់ប្រយោជន៍ចំពោះអ្នកនិយាយមិនសមនឹង Superstar តើមានប្រយោជន៍អីដល់យើង អ្នកនិយាយល្បីជារឿងល្អតែបើល្បីជ្រុលពេកមិនព្រមឲ្យអ្នកធំគ្រប់គ្រងខ្ញុំមិនបានថាឲ្យចេះហួរទេខ្ញុំគ្រាន់តែចង់ធ្វើខ្លឹមសារឲ្យបានល្អខ្លឹមសារល្អមិនថាអ្នកណានិយាយព័ត៌មានក៏ល្អតាមថ្ងៃក្រោយមិនព្រមស្មុគស្មាញរឿងធនធានមនុស្ស ម៉ែននាងបង្កើតរបស់ថ្មីតែខ្លឹមសារនៅដដែលលើកខ្លឹមសារឡើងមកចុងក្រោយក៏ដូរពីការលើកអ្នកនិយាយទៅជាលើកបកស្មើនឹងលើកខ្លួនឯងឲ្យល្បី ណែប្រយ័ត្នផងណាគិតឲ្យបានច្បាស់សិនសំចោលវាមិនល្អទេណា មែនហើយកុំចោលប្តេជ្ញាកុំគិតតែបៀខ្លួនឯងគិតប្រយោជន៍រួមខ្លះចោលបៀខុសគ្រប់គ្នានឹងខូចអារម្មណ៍អស់ ចោលអានេះហេតង យើងឲ្យចេះហួរមកវិញដើម្បីជួយទាញ rating សារល្បងមើលបានពីអាទិត្យបើ rating មិនល្អចាំយើងមកកែប្រែវិញទៅ3ព្រួតមួយបែបនេះថ្ងៃនេះខ្ញុំច្បាស់ជាសំណាងមិនល្អបានហើយសម្រាប់តាមនេះហាមនិយាយការងារទៀតណាមើលចោះទៅចាប់ផ្ដើមលេងតាំងចិត្តបន្តិចទៅ មកបាន ព័ត៌មានព្រឹកនេះលាសិនហើយសូមឲ្យមានព្រឹកថ្ងៃថ្មីដ៏ស្រស់ថ្លានាងខ្ញុំស៊ីឈីងជម្រាបលា ឃើញកាយភ្នែកនាងនៅក្នុងទូរទស្សន៍ដឹងថាមានរឿងហើយ នាំទៅមន្ទីរពេទ្យផងកើតរឿងជាមួយប៉ាខ្ញុំគ្រូពេទ្យប៉ាខ្ញុំគាត់កើតអី ប៉ាអ្នកនាងអាហារមិនចូលក្នុងបំពង់អាហារប៉ុន្តែបែរជាចូលក្នុងបំពង់ខ្យល់ធ្វើឲ្យដកដង្ហើមមិនប្រក្រតី
សន្លប់ខ្វះអុកស៊ីសែនហើយក៏ដួលបោកក្បាល ហើយគាត់នឹងជាវិញទេ មិនសូវល្អឡើយពេទ្យសូមឲ្យធ្វើចិត្តទុកខ្លះ កែត្រង់នេះក៏ត្រូវកែដែរ លោករឿងទ្វារដៃសង្កត់កម្មករស្លាប់សម្ភារសាច់ញាតិអ្នកស្លាប់ជារឿងពិសេសប្រាប់ថាជាជនរងគ្រោះនៅក្រៅប្រព័ន្ធគ្មានអ្នកណាទទួលខុសត្រូវទោះប៉ះប៉ៅប៉ុណ្ណាក៏គ្មានប្រយោជន៍ដែរ ខ្ញុំបានប្រាប់នាងច្រើនដងមកហើយនាងធ្វើអត្ថបទវប្បធម៌ជួយណែនាំសិល្បៈវិញទៅព័ត៌មានហុងកុងមានអ្នកកសែតតាមហើយខ្ញុំមិនមែនប្រាប់ឲ្យនាងមិនសមធ្វើជាអ្នកព័ត៌មានទេតែអ្វីដែលប្លែកនោះគឺនាងនៅផ្នែកវប្បធម៌ទៅធ្វើព័ត៌មានហុងកុងធ្វើអី ខ្ញុំត្រកូលចាងជាអ្នកយកព័ត៌មានកាសែតអត្ថបទវប្បធម៌ SNK សុំទោសផងខ្ញុំមានអារម្មណ៍មិនល្អទេដែលអតីតអ្នកនិយាយព័ត៌មានដែលមានរឿងក្តីឡើងតុលាការមេរីកាព័ត៌មានស្វាមីខ្ញុំ ខ្ញុំដឹងថាខ្ញុំពូកែជាងគ្រប់គ្នានៅស្ថានីយ៍ហើយឧស្សាហ៍ជាងគ្រប់គ្នាដែរតែមុខមាត់ដែលគ្រប់គ្នាចាំបានត្រឹមរូបថតនៅស្រះទឹករ៉ែនឹងរឿងក្តីបំពេញតុលាការប៉ុណ្ណោះវាធ្វើឲ្យខ្ញុំអស់កម្លាំងចិត្តណាស់ មិនបានកិនចឹងទាំងអស់គ្នាទេដឹងតែថាអ្នកនិយាយព័ត៌មានស្រី SNK ពេញនិយមមានខមមិនច្រើនណាស់សួរថាអ្នកនាងទៅណាចង់ឲ្យមកនិយាយព័ត៌មានវិញ ចុងក្រោយខ្ញុំបានលេខប្រមាណដែរ បានលេខ Feel the earth on the hill. I couldn't make it clear. I'm so confused. Face to face, it's to a stranger face. Can recognize who's in the mirror. Blood and fate fill the heart silently. Through which I can see myself is crystal clear. I found a mirror somewhere in my heart. Beautiful, it's beautiful deep inside my